សម័យថាអ្នកគ្រាន់តែលេបថ្នាំជីក្បាលធម្មតាមួយគ្រាប់ប៉ុន្តែប៉ុន្មាននាទីបន្ទាប់អ្នកស្លាប់ភ្លាមៗ Don't use Tylenol. ឆ្នាំ 1982 មានករណីឃាតកម្មមួយដែលធ្វើឲ្យសហរដ្ឋអាមេរិកទាំងមូលភ័យខ្លាចករណីនេះត្រូវបានគេហៅថា Chicago Tetanol Murder វាជាករណីដែលមនុស្សស្លាប់ដោយសារថ្នាំឈឺក្បាលធម្មតាដែលមានឈ្មោះថា Tylenol រឿងនេះមើលទៅដូចជាក្នុងភាពយន្តភ័យរន្ធត់ប៉ុន្តែវាជារឿងពិតដែលបានកើតឡើងហើយរហូតដល់សប្តាហ៍ថ្ងៃក៏មិនទាន់រកឃើញឃាតករពិតប្រាកដនោះទេនៅថ្ងៃទី 29 ខែកញ្ញាឆ្នាំ 1982 ក្មេងស្រីអាយុ 12 ឆ្នាំ Mary Kalman នៅជិតទីក្រុង Chicago មានអាការៈឈឺក្បាលម្ដាយរបស់នាងបានឲ្យនាងលេបថ្នាំឈឺក្បាល Tylenol capsule ដូចធម្មតាតែបន្ទាប់ពីលេបថ្នាំបានតែបន្តិចនាងបានចាប់ផ្ដើមឈឺក្បាលដូចសន្លប់ហើយស្លាប់ក្នុងរយៈពេលខ្លីគ្រូពេទ្យគិតថាវាអាចជាជំងឺធម្មតាឬបញ្ហាសុខភាពប៉ុន្តែពួកគេមិនទាន់ដឹងថានេះគ្រាន់តែជាការចាប់ផ្ដើមនៃរឿងដ៏គួរឲ្យខ្លាចមួយក្នុងចំណោមជនរងគ្រោះមានបុរសម្នាក់អាយុ 27 ឆ្នាំស្ត្រីក៏មានខ្លះដែរនិងមានសមាជិកគ្រួសារមួយទាំងមូលសរុបមានមនុស្ស 7 នាក់បានស្លាប់ក្នុងរយៈពេលតែប្រមាណថ្ងៃប៉ុណ្ណោះប៉ូលីសចាប់ផ្ដើមសង្ស័យថាអាចមានអ្វីមិនប្រក្រតីបន្ទាប់ពីពិនិត្យថ្នាំ Tylenol នោះដែលជាជនរងគ្រោះបានលេបពួកគេបានរកឃើញការពិតដ៏គួរឲ្យភ័យខ្លាចមួយអ្នកវិទ្យាសាស្ត្របានរកឃើញថានៅក្នុងដប capsule Tylenol នោះមានលាយសារធាតុពុលខ្លាំងមួយឈ្មោះថា Cyanide គឺជាសារធាតុពុលដែលអាចសម្លាប់មនុស្សបានក្នុងរយៈពេលតែប្រមាណនាទីប៉ុណ្ណោះប៉ូលីសសន្និដ្ឋានថាមាននរណាម្នាក់បើកដបថ្នាំឈឺក្បាល Tylenol នោះនៅក្នុងហាងហើយដាក់សារធាតុ Cyanide នោះទៅក្នុងដបហើយមូលដាក់ត្រឡប់ទៅលក់ធម្មតាវិញនោះមានន័យថាជនល្មើសអាចជាមនុស្សណាម្នាក់ធម្មតាដែលចូលទៅក្នុងហាងហើយធ្វើបែបនេះដោយគ្មាននរណាឃើញពេលនោះព័ត៌មានត្រូវបានផ្សាយហើយមនុស្សទូទាំងប្រទេសអាមេរិកមានការភ័យខ្លាចយ៉ាងខ្លាំងនោះរាប់លានអ្នកបានបញ្ឈប់ការប្រើប្រាស់ថ្នាំឈឺក្បាល Tylenol នោះភ្លាមៗព្រោះពួកគេមិនដឹងថាដបថ្នាំណាអាចមានថ្នាំពុល You found cyanide in Tylenol. ផលិតថ្នាំឈឺក្បាល Tylenol នោះបានធ្វើសកម្មភាពធំមួយដែលមិនធ្លាប់មានពីមុនមកពួកគេបានប្រមូលថ្នាំឈឺក្បាល Tylenol ចេញពីទីផ្សារជាង 31 លានដបខាតបង់ប្រាក់ជាង 100 លានដុល្លារហើយបញ្ឈប់ការលក់ទាំងស្រុងក្រោយពេលករណីនេះកើតឡើងក្រុមហ៊ុនថ្នាំទាំងអស់បានផ្លាស់ប្តូររបៀបវេចខ្ចប់ថ្នាំថ្មីគេបានបង្កើតតំបកការពារប្រអប់បិទជិតនិងស្លាកព្រមានសប្តាហ៍ថ្ងៃប្រសិនបើយើងទិញថ្នាំយើងតែងតែឃើញថាដបមានស្លាកបិទជិតដែលមិនអាចបើកដោយដៃងាយៗនេះគឺជាលទ្ធផលពីករណីថ្នាំឈឺក្បាល Tylenol Murder នៅឯងប៉ូលីសបានសង្ស័យបុរសម្នាក់ឈ្មោះ James William Lewis គាត់បានផ្ញើសម្បត្តិទៅក្រុមហ៊ុនថ្នាំហើយទាមទារប្រាក់ $1 លានដើម្បីបញ្ឈប់ការសម្លាប់ប៉ុន្តែបន្ទាប់ពីស៊ើបអង្កេតយ៉ាងយូរប៉ូលីសរកមិនឃើញភស្តុតាងគ្រប់គ្រាន់ថាគាត់ជាឃាតករពិតប្រាកដនោះទេ Lewis ត្រូវបានចាប់ខ្លួនពីបទគំរាមយកប្រាក់ប៉ុណ្ណោះមិនមែនពីបទសម្លាប់នោះទេរហូតដល់សប្តាហ៍ថ្ងៃករណីថ្នាំឈឺក្បាល Tylenol Murder នេះនៅតែជាអាថ៌កំបាំងមួយក្នុងប្រវត្តិសាស្ត្រអាមេរិកនួច្រើននៅតែមិនមានចម្លើយតើនរណាជាអ្នកដាក់សារធាតុ Cyanide ក្នុងថ្នាំតើគាត់ធ្វើវាដើម្បីអ្វីហេតុអ្វីបានជ្រើសរើសថ្នាំឈឺក្បាល Tylenol ប៉ូលីសនៅតែបើកសំណុំរឿងនេះហើយវាត្រូវបានគេចាត់ទុកថាជាករណីឃាតកម្មដែលនរណាជាឃាតករពិតនៅពីក្រោយថ្នាំឈឺក្បាល Tylenol Murder